จำยู่อ่ะจำยู่ไอ้มาเป็นหน้าก็ปะละครื่องแหละบ้านสะอาดบ้านเก๋บ่ไอ้ถูกนะจ้องงูมาอะไรแต่ดึกเงินบ่ได้โหดอ่ะสลักเจ๊ดมาเองการะญมมาซ้ำมาหนอแต่นี้ญมบึกซ้อมหาวยายตกไอ้บ่ไอ้เยอะแต่ประเกณฑ์ลูกស្អែកហ្នឹងណាអូមកនៅកណ្ដាលទៅបានហើយបងប្រទេសបានបានយកទៅប្រគិនលោកហើយចុះមកឯងមានយកអីមកផ្ញើអូនអូនេះបេះមិញទុកឲ្យអានឯងទៅវត្តដែរហ្នឹងណាចាអរគុណណារាជចំថ្ងៃវិញនំស្អាតនេះបន្ធុំអូនវិញនំអន់សំរលឹមស្រេចស្រេចចំថ្ងៃវិញនំស្អាតនេះបន្ធុំអូនវិញនំអន់សំបងបងកាត់ភ្លើងទៀមចាំនួនល្អរៀងសាចំខ្នងត្រជាក់ដល់កាយរលឹមតក់តក់តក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 ស្លឹកឈូវិចអន់សំជ្រូប្រសិនដែកបាយអន់សំស្លឹកដូស្រេចក្នុងថ្លៃស្លឹកបងកាត់ឲ្យរៀបទុកឲ្យស្រីរលឹមស្រេចស្រេចទឹកជោគជួមផ្លូវល្ងាចនេះមកទៅរកតាំងបងកៃរលឹមជួងផ្លូវងាយនឹងបងទៅរកដាក់បងកៃព្រលឹមស្រាងស្រាងបងទៅជាថ្មីនាំយកទាំងត្រីមកធ្វើចំហិនព្រលឹមតក់តក់ដកកាស្បៃរឿងអូនបោកទឹកគ្រឿងអន់លក់កាថ្ងិនព្រលឹមតក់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 ដាក់ការស្បៃរឿង